ពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2006នៅទីបញ្ជាការកងអនុស្នាធំល្បាតទី4កងការពារព្រំដែនលេខ605ដែលស្ថិតនៅក្នុងភូមិថ្មីឃុំអូដាស្រុកកំរៀងខេត្តបាត់ដំបងបានប្រពៃធីទេសនាកិច្ចសិក្សាពង្រឹងមូលដ្ឋានអង្គភាពរងមាំលើគ្រប់វិស័យដែលពិធីនេះបានប្រព្រឹត្តទៅក្រោមអធិបតីភាពឯកឧត្តមរងស្នេហ៍តូខូសុផលៀបមេបញ្ជាការរងជាមេបញ្ជាការទៅទី2យុទ្ធភូមិភេទទី5និងមានការអញ្ជើញចូលរួម មេបញ្ជាការរងនាយរងការិយាល័យទី4កងពលតូចថ្មជើងលេខ51មេបញ្ជាការរងតំបន់ប្រតិបត្តិការសឹករងបាត់ដំបងមេបញ្ជាការវរៈស្នាតូចទាំង4ចំណុះកងពលវរៈស្នាតូចប៉ូលីសព្រំដែនគោក 8ដែរបន្ទាប់មកលោកវរៈស្នេហ៍ត្រីប៉ាន់សុធាមេបញ្ជាការកងអនុស្នាធំល្បាតទី4កងការពារព្រំដែនប៉ាន់ 508បានឡើងរាយការណ៍ជូនគណៈអធិបតីព្រមទាំងភ្ញៀវកិត្តិយសអញ្ជើញទេសនាតាមគោលដៅរបស់អង្គភាពរួមមានសកម្មភាពថែរក្សាសម្អាតលេនដ្ឋានការងារសាងសង់អគារស្នាក់ការនៅថ្មីរបៀបរបបធ្វើការងារកន្លែងធ្វើការការងារបង្កបង្កើនផលចិញ្ចឹមសត្វគ្រប់គ្រងជីវភាពកងកម្លាំងនិងផ្ទះបាយរួចមកឯកឧត្តមឧត្តមស្នេហ៍តូ ខូសុផលីបានអញ្ជើញចូលរួមប្រជុំដើម្បីដឹកនាំធ្វើការពិភាក្សានៅក្នុងឱកាសនោះបន្ទាប់ពីលោកព្រះស្នេហ៍ត្រីប៉ាន់សុធាមេបញ្ជាការកងអនុស្នាធំល្បាតទី4កងការពារព្រំដែនលេខ605បានមានមតិស្វាគមន៍ចំពោះឯកឧត្តមគណៈអធិបតីនិងបានអញ្ជើញទេសនាកិច្ចសិក្សានៅសមិទ្ធផលរបស់អង្គភាពរួចមកលោកអនុស្នេហ៍ឯកសឹមហេងមេបញ្ជាការរងល្បាតទី4បានឡើងអាននៅរបាយការណ៍ដែលបានធ្វើបទបង្ហាញស្ដីពីការកសាងអង្គភាពរងមាំលើគ្រប់វិស័យដែល